ស្វាគមន៍នឹងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូក្នុង Channel YouTube ខ្ញុំបាទវិជ្រិន Cambodia ទាំងអស់គ្នាជាទីមេត្រីឥឡូវដែលខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកឲ្យបងប្អូនយើងបានទស្សនាពីទស្សនវិជ្ជាបាទនៅប្រទេសកម្ពុជាយើងទីតាំងដែលខ្ញុំកំពុងបង្ហាញចែកជូនបងប្អូនទាំងអស់គ្នានេះគឺចេញពីបាទផ្សារចំការតាដោកដែលស្ថិតនៅក្នុងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យខ្ញុំនឹងបញ្ជាដ្រូនចាប់ផ្ដិតយកទស្សនវិជ្ជានៅខាងបាទផ្សារមង្គលបុរីក៏ដូចជាទីរួមស្រុកមង្គលបុរីនេះចុងឆ្នាំ2022នេះបាទដើម្បីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានាពេលបច្ចុប្បន្នហើយក៏សូមអភ័យទៅដល់បងប្អូនពីចម្ងាយផងដែរចំពោះការអធិប្បាយរបស់ខ្ញុំបើមានការខ្វះខាតឬលើសនៅពាក្យសម្ដីណាមួយក៏សូមអភ័យទោសបាទដល់បងប្អូនពីចម្ងាយផងដែរបាទឥឡូវនេះខ្ញុំនឹងបញ្ជាដ្រូនចាប់ផ្ដិតយកទស្សនវិជ្ជាបាទផ្លូវជាតិលេខ5ត្រង់ចំណុចនេះទៅដល់ផ្សារដូចជាទីរួមស្រុកមង្គលបុរីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានាពេលបច្ចុប្បន្នផងដែរឥឡូវយើងទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទមកដល់នេះខ្ញុំជាដ្រូនឆ្ពោះទៅទីរួមស្រុកមង្គលបុរីតែម្ដងដើម្បីចាប់យកទស្សនវិជ្ជានៅទីរួមស្រុកមង្គលបុរីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរនេះគឺជា Channel YouTube ថ្មីរបស់ខ្ញុំបាទវិជ្រិនដោយសារ Channel YouTube ចាស់បាទ error បាទឥឡូវខ្ញុំបង្កើត Channel YouTube ថ្មីនេះដើម្បីបង្ហាញអំពីទស្សនវិជ្ជាទេសភាពនៅប្រទេសកម្ពុជាយើងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរបាទនេះគឺកំណត់ផ្លូវជាតិលេខ5ហើយយើងធ្វើដំណើរចេញពីចំការតាដោកមិញហ្នឹងពីទិសខាងបាទខាងមន្ទីរនេះឆ្ពោះទៅខាងទីរួមស្រុកមង្គលបុរីបាទពីទិសខាងត្បូងទៅទិសខាងជើងបាទឥឡូវនេះខ្ញុំជាដ្រូននេះមកដល់ហួសសាលាហ៊ុនសែនមង្គលបុរីហើយទៅដល់មកគឺសាលាលីសេបាទបងប្អូនប្រហែលជាស្គាល់ហើយដោយសារសាលាលីសេនេះគឺខ្ញុំហៅតាមគេដែរក៏ប៉ុន្តែវាឈ្មោះផ្សេងបងប្អូនតែយើងហៅដល់សាលាលីសេនេះទៅគឺបងប្អូនយើងស្គាល់ច្រើនតែម្ដងបាទឥឡូវយើងក៏លេចមើលទស្សនវិជ្ជានៃការធ្វើចរាចរណ៍បាទនៅថ្ងៃនេះបាទថ្ងៃនេះគឺអត់សូវមានការធ្វើចរាចរណ៍ប៉ុន្មានទេបងប្អូនគឺមួយទេបាទហើយផ្លូវជាតិលេខ5និងផ្លូវរថភ្លើងគឺអមគ្នាតែម្ដងបាទឥឡូវនេះខ្ញុំជាដ្រូនចិត្តដល់ទីរួមស្រុកកន្លែងរង្វង់មូលយាយជីជ្រត់ស្រូវបងប្អូនពីមុនមានយាយជីតាជីបាទតែឥឡូវសល់តែយាយជីមួយទេទីទៀតដល់ហើយបងប្អូនបាទឥឡូវខ្ញុំជាដល់វិទ្យាល័យមួយទៀតហ្នឹងបងប្អូនវិទ្យាល័យថាលីសេហ្នឹងបាទឥឡូវនេះខ្ញុំជាដ្រូនទៅដល់ទៅមុខទៀតហ្នឹងគឺមានបាទឃើញរង្វង់មូលយាយជីជ្រត់ស្រូវហើយបងប្អូនលេខមើលខាងឆ្វេងដៃនិងខាងស្ដាំដៃហ្នឹងដែលគេខ្ពស់សិតតែធនាគារបាទសិតតែធនាគារបាទសម្រាប់យើងខ្ចីលុយខ្ចីអីបងប្អូនឬក៏ដាក់លុយអីបាទមាន ABA ស្ថាបនា AC ដែរតាមហ្នឹងបងប្អូនហើយក៏មានផ្ទះសំណាក់ដែរបងប្អូនបាទបងប្អូនដែលចង់មកលេងនៅខាងស្រុកមង្គលបុរីនៅទីតាំងនេះក៏មានផ្ទះសំណាក់ដែរច្រើនដែរបងប្អូនហើយមានទាំងមន្ទីរពេទ្យបាទឥឡូវនេះខ្ញុំជាដ្រូនមកដល់ចិត្តរង្វង់មូលយាយជីជ្រត់ស្រូវហើយនោះបាទយើងធ្វើដំណើរទៅចេញពីបាទចេញទៅត្រង់ទៅខាងក្រុងសិរីសភ័ណ្ឌទៅខាងអាបត់មកតាមឡានបត់ផ្លូវមានផ្លូវភ្លោះហ្នឹងបងប្អូនបើថាយើងទៅត្រង់គឺទៅខាងផ្សារមង្គលបុរីចំណែកផ្លូវឡានចេញមកម៉ូតូចេញមកជាហូហែហ្នឹងយើងអាចធ្វើដំណើរឆ្ពោះទៅខាងស្រុកព្រះនេត្រព្រះឬទៅខាងខេត្តសៀមរាបបានបងប្អូនគឺផ្លូវកាត់ហ្នឹងបងប្អូនហើយយើងធ្វើដំណើរពីបាត់ដំបងទៅផងហ្នឹងវាចិត្តជាងទៅខាងក្រុងសិរីសភ័ណ្ឌបាទឥឡូវនេះខ្ញុំជាដ្រូននេះគឺឆ្ពោះទៅខាងផ្សារមង្គលបុរីតែម្ដងដើម្បីចាប់យកទស្សនវិជ្ជានៅទីតាំងផ្សារមង្គលបុរីចែកជូនបងប្អូនអរគ្នាបានឃើញអំពីទស្សនវិជ្ជាពីលើអាកាសបាទនៅស្រុកមង្គលបុរីនាពេលបច្ចុប្បន្ននៅចុងឆ្នាំ2022យើងនេះបានឥឡូវខ្ញុំជាដ្រូនយឺតទេដើម្បីងាយស្រួលដល់បងប្អូនទាំងអស់គ្នាបានទស្សនាបាទ ឥ
ឥឡូវនេះខ្ញុំជាដ្រូនមកដល់ផ្លូវបំបីទៀតហើយបងប្អូនបើយើងធ្វើដំណើរទៅត្រង់គឺឆ្លងស្ទឹងហើយដល់មន្ទីរពេទ្យបាទមន្ទីរពេទ្យមិត្តភាពកម្ពុជាជប៉ុនបាទគឺនៅខាងមុខដែរដែលនៅខាងខេត្តបន្ទាយមានជ័យគឺពេទ្យធំជាងគេបងប្អូនបាទសម្រាប់ព្យាបាលបងប្អូនយើងបាទជាពិសេសគឺបងប្អូនដែលរងគ្រោះដោយគ្រោះថ្នាក់ចរាចរណ៍ហ្នឹងភាគច្រើនគឺដឹកមកទីតាំងនេះបងប្អូនបាទឥឡូវខ្ញុំជាដ្រូនឆ្ពោះទៅបាទផ្សារមង្គលបុរីដើម្បីចាប់យកទស្សនវិជ្ជាបងប្អូនឃើញនៅទស្សនវិជ្ជានាពេលបច្ចុប្បន្ននេះបងប្អូននេះផ្លូវទៅផ្សារមង្គលបុរីហ្នឹងមានផ្លូវបំបីជាហូរហែបាទចឹងខ្ញុំជាដ្រូនរៀងខ្ពស់បន្តិចហើយបងប្អូនដោយសារខ្ញុំជាដ្រូនចេញទៅរៀងឆ្ងាយបងប្អូនឃើញទីតាំងដែលខ្ញុំជាមិនគឺចេញពីចំការតាដោកបាទចំការតាដោកជួយរៀងឆ្ងាយដែរចឹងខ្ញុំជាដ្រូនឡើងខ្ពស់បន្តិចសម្រាប់បងប្អូនដែលមើល TV ធំៗគឺច្បាស់ហើយបាទសម្រាប់បងប្អូនដែលមើលតាមទូរស័ព្ទឬ iPad វារៀងតូចបន្តិចបាទបើចង់មើលកាន់តែច្បាស់បងប្អូនអាចដាក់នៅក្នុង TV ធំដែលមានយើងអាចមានជាដុំអីតបបំបីទៅខាងពីទូរស័ព្ទទៅខាង USB ក៏មានសម្រាប់ទូរទស្សន៍ទំនើបសម័យឥឡូវនេះអត់ទេបងប្អូនគឺយើងអាចចូលមើល YouTube បាទ YouTube នៅក្នុងទូរទស្សន៍នឹងបានតែម្ដងយើងអាចបញ្ជាប់ Wi-Fi ទៅយើងបើកមើលអាច search បាទឈ្មោះខ្ញុំបាទវិជ្ជរិន Cambodia ហ្នឹងគឺឃើញទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយបងប្អូនឃើញព្រះវិហារមួយនោះបាទព្រះវិហារហ្នឹងគឺវត្តឫស្សីក្រោកបាទវត្តឫស្សីក្រោកនៅស្ថិតនៅក្នុងបាទឃុំឫស្សីក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនឹងតែម្ដងបាទឥឡូវនេះខ្ញុំថយដ្រូនមកក្រោយវិញហើយបងប្អូននេះគឺទស្សនវិជ្ជានៅផ្សារមង្គលបុរីយើងនាពេលបច្ចុប្បន្នបាទឥឡូវខ្ញុំនឹងថយដ្រូនមកវិញដើម្បីចាប់ផ្ដើមយកទស្សនវិជ្ជាជាបន្តទៀតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅខាងទីរួមស្រុកមង្គលបុរីនៅចុងឆ្នាំ2022យ៉ាងនេះ បាទឥឡូវខ្ញុំជាដ្រូនខ្ពស់បន្តិចហើយបងប្អូនដោយសារខ្ញុំជាដ្រូនដើម្បីចាប់យកទស្សនវិជ្ជាធំទូលាយបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយបងប្អូនបានទស្សនានៅវីដេអូខ្ញុំមុនបាទគឺលេខ41ហ្នឹងដែលមានកម្មវិធីបុណ្យកឋិនទានសាមគ្គីបាទនៅខាងថ្មគោលខាងគោកឃុំថ្មគោលហ្នឹងគឺវីដេអូបងប្អូនយើងនៅនេះសមុទ្រគាត់បានពឹងពាក់ឲ្យខ្ញុំហ្នឹងជួយអាប់ឡូតចូលនៅក្នុងបាទ YouTube បាទដើម្បីបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅបាទខាងវត្តនៅខាងគោកឃុំបាទអញ្ចឹងបងប្អូនដែលចូលទស្សនាវីដេអូនោះហើយគឺបងប្អូនពិតជាឃើញនោះគឺខ្ញុំមិនមែនអ្នកថតទេបងប្អូននោះគឺមានខាងជាងថតគេថតបាទគេថតឬគេយកមកឲ្យខ្ញុំដើម្បីអាប់ឡូតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាអញ្ចឹងបាទអញ្ចឹងវីដេអូខ្ញុំដែលអាប់ឡូតនោះគឺរៀងនេះទេបងប្អូន HD បាទគឺ1080ទេចំណែកវីដេអូដែលខ្ញុំផ្ដិតយកថតខ្លួនឯងផ្ទាល់គឺខ្ញុំដាក់កម្រិត 4K ទាំងអស់តែម្ដងដើម្បីបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាច្បាស់អញ្ចឹងវីដេអូដែលខ្ញុំបង្ហាញនៅកម្មវិធីបុណ្យកឋិនទានបាទថ្ងៃមុនហ្នឹងគឺប្រហែលជាដាក់ TV ធំប្រហែលជារៀងព្រិលតិចបងប្អូនដោយសារគាត់ដាក់កម្រិត HD ឲ្យខ្ញុំអញ្ចឹងខ្ញុំអាប់ឡូតតាម HD ចែកជូនបងប្អូនទាំងអស់គ្នាទស្សនាបាទទៅតាមនឹងដែរបាទឥឡូវយើងក្រឡេកមកមើលទស្សនវិជ្ជានាពេលបច្ចុប្បន្ននៅបាទដែលរូបភាពខ្ញុំបង្ហាញឃើញស្រែស្រូវគឺមុនដែលទឹកចំនួនជន់លិចហ្នឹងកន្លែងហ្នឹងលិចអស់ដូចខ្ញុំបងប្អូនលិចវាស្រែវាស្រូវខ្នល់អតិភ្លើងក៏លិចដែរតែដោយសារខ្ញុំការទឹកលិចខ្ញុំបានទៅថតទីតាំងនឹងញឹកញាប់ឲ្យបងប្អូនទស្សនាដោយសារខ្ញុំជាប់ទៅថតគេបង់ត្រីបោយត្រីបានអញ្ចឹងវាល្អមើលបងប្អូនដោយសារខ្ញុំ
vậy tôi chọn mơ luôn này đây một con tờ mơ tôi cứ sập bài này tạm đòn là xa mà sầm nàn những lượt bán màu tôi mong con mà nó nước trong thoi trôn màu tí tăng mà trong ca tạ đọc lại xa nó vẫn hỡi mà ta toàn đó là một ổn video này miền rồi dẹp về rồi hồi tao đập buồn này ti mà tôi phải bàn đọc này ti đập buồn này ti thế mà thì mình tính tiền bà bay ti thì bàn chop một ổn bằng chừng như là lên mơ từ tập phim nó sọc một cô bray dương đi về bài cho bàn này một đi mà cái ti room sọc một cô bray bạn là khi bằng hai là đọc xa là đấy cái ti room sọc tầm đó một ổn mà và lớn trong chia trôn bò mọ đo trong ca ta đau với nhau ôn vàคือเลยซาแต่โบเคียวทั้งบางซึ่งวิดีโอที่ก็จุดดอลตีเป็นจับพังได้บางก็ส่งแพลนมาคนดอลบองโอนต่างออกเนี่ยพังได้แต่บ้านโชว์รูมตุสนาวิดีโอยังจมตั้งปีดามรหัสตีเป็นจับหากกระสมจุดโบดอลบองโอนต่างออกนี้โซมินสกเพียบล้อตนาบางนาจุดแต่สกสวัสดิเพียบตามเพลย์โรคซีตัวตูตีนเป็นบ้านมีนสุเพียมังกรหนึ่งได้สกนงครูซาเจียนิรันต่อเติมพังได้คอมเพลย์รงจำตามด้านตุสนาวิดีโอทำไมจีจานติดพังได้จำตั้งใจลงเลยตัดเพียบเซมเซนในประเทศกัมพูชาเยอะเชียร์มันต่อติดใจจูนบองโอนออกในบ้านตุสนาเชียร์เรียงเราไงพังได้บองโอนได้โจตุสนาวิดีโอในหายคอมเพลย์จุยใจ subscribe นั่งรูปกันดังแม่มวยพ้องนำไปตัวบ้านวิดีโอทำไมก็โดยจีการดอกกำลังจัดดอกจำบาดนำไปผลิตวิดีโอทำไมใจจูนบองโอนแต่ออกในบ้านตุสนาเชียร์บรรทอติดพังได้มาเจอคอมเพลย์รงจำตามด้านตุสนาในวิดีโอร้อยจำนวนมา5 ปีเติมเพียบมาในจูเพลย์บอมไบมาในตรองจำนวนเราใบกรงสไลด์สปอนสปอร์ตคางกรงสไลด์สปอนมองคางสกมองโกลบริเวณตะคางมาพุ่มบังตราบางไงนึกจำลังใจรำเลยในตัวตะเพียบมาดมนุ่ใจจูดบางโอนแต่ออกในบ้านตุสนาเชียร์บรรทอติดพังได้เป็นนิคจำบาดวิจารณ์บางก็ส้มบางคนมาส้มจุ่มดิบเลีย